តាសម្ភិកវតោអរហតោសម្មសម្ពុទ្ធេសនាមោតាសម្ភិកវតោអរហតោសម្មសម្ពុទ្ធេសនាមោតាសម្ភិកវតោអរហតោសម្មសម្ពុទ្ធេសកាមតសន្តនតកាមីបតិមន្តនតកាមីសន្តនតកាមីទុតិយំបតុមេតុមេសន្តនតកាមីបតិមន្តសន្តនតកាមីទុតិយំបតុមេសន្តនតកាមីទុតិយំបតុមេសន្តនតកាមីតតិយំបតុមេសន្តនតកាមីតតិយំបតុមេសន្តនតកាមីតតិយំបសង្ខេសន្តនតកាមីតេបតាវេតមនីសិកាបតេសមាធិមិអរណីទីនីវេតមនីសិកាបតេសមាធិមិកាមេសមឆាឆាឡាវេតមនីសិកាបតេសមាធិមិមុសាវីទីវេតមនីសិកាបតេសមាធិមិសរមេមកតឆាណាវេតមនីសិកាបតេសមាធិមិបោធេយោខលិតាដាសបោធោកម្មតតានណមំចោវេយោខលិតាដាសធម្មោកម្មតតានណមំសង្ខេយោខលិតាដាសសង្ខោកម្មតតានណមំអិទិនវោបញ្ញាអិទិនកហន្តោសរណោហន្តោនិរយោលីឌិនវិឈោមេតេតេតេឡាឈោមេតេតេឡាបតិសិទេសិឈោទុក្ខបតាឈិនិទុក្ខបាយបាតាចេនេតេយិកោបតាបាចេនេសកហានយសមេបបានណាអាហង្សតេកាហាមិនិតកោហោមិអវេវោហោមិអឈិបជាហោមិអនិកោហោមិសុខេអតនំបរិហលមិសង្ឃមវេសលវចតោសង្ឃមសលវចតោសមេសនានសុសតអំបក្សលវចតោសាធុសាធុពីស្វានអមរាអើមួយណាមួយណាអមរាលើកដៃពុតអាយ៉ាណាបុស្បាអរគុណណានេះអមរានិងផុសបាបានសូត្រធម៌អើគូឲ្យស្រឡាញ់ជ្រះថ្លាក្នុងពុទ្ធសាសនាកូនខ្មែរតែកាលណាអមរិកកាំងពុកម្ដាយគាត់អ្នករាប់អានពុទ្ធសាសនាក៏តែងណែនាំឲ្យកូនបានចេះដឹងធម៌អាចឹងតែសូមត្រេកអរជ្រះថ្លាអនុមោទនាទាំងអស់គ្នាសាធុសាធុសាធុ